ប្រិមត្តជាទីមេត្រីបន្តព័ត៌មានចុងក្រោយពាក់ព័ន្ធទៅនឹងអគារពុទ្ធិកសិក្សាពីរកន្លែងផ្សេងគ្នានៅក្នុងរាជធានីភ្នំពេញនិងនៅក្នុងទឹកដីនៅខេត្តកំពង់ចាមគឺថានឹងដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅដើមឆ្នាំក្រោយនេះហើយបាទនៅវេលាប្រកាសទី14ខែតុលាឆ្នាំ2018កន្លងមកនេះលោកជំទាវបណ្ឌិតសៀងច័ន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានអញ្ជើញចុះទៅពិនិត្យការដ្ឋានសាងសង់នៅអគារពុទ្ធិកសិក្សាដែលជាសទ្ធាផ្ទាល់របស់លោកជំទាវដែលជាតម្លៃសរុបនោះប្រមាណជាជាង300,000 ដុល្លារស្ថិតនៅទីអារាមវត្តទំនប់ព្រះអង្គមានជ័យនៅក្នុងភូមិទំនប់ឃុំទំនប់ស្រុកបាធាខេត្តកំពង់ចាមបាទលោកជំទាវបានមានប្រសាសន៍ផងដែរថាការកសាងអគារពុទ្ធិកសិក្សានេះឡើងគឺក្នុងគោលបំណងដើម្បីអភិវឌ្ឍវិស័យពុទ្ធប្រពុតសាសនាកម្ពុជាជាពិសេសធនធានសង្ឃដែលឲ្យមានសក្តានុពលចំណេះដឹងកាន់តែស៊ីជម្រៅស្របតាមរដ្ឋធម្មនុញ្ញដែលបានចែងថាប្រពុតសាសនាជាសាសនារបស់រដ្ឋហើយលោកជំទាវរួមជាមួយនឹងព្រះសង្ឃគណៈកម្មការក៏បានអញ្ជើញទស្សនាទីទួលព្រះវិហារបុរាណដែលមានអាយុកាលរាប់រយឆ្នាំនៅក្នុងបរិវេណវត្តដែលបានសល់ទុកនៅស្លាកស្នាមជាច្រើននៃទីសក្ការៈព្រមទាំងទំនប់ទឹកដែលជាពូជនីយដ្ឋានប្រវត្តិសាស្ត្រវប្បធម៌និងជាទីកន្លែងទេសចរផងនោះដែរបាទហើយលោកជំទាវសៀងចន្ទហេងក៏បានលើកឡើងផងដែរពីភាពរីចម្រើនលើគ្រប់វិស័យរបស់ប្រជាជនជាតិកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោនាយរដ្ឋមន្ត្រីហ៊ុនសែនក្នុងនោះវិស័យប្រពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋត្រូវបានយកចិត្តទុកដាក់ក្នុងនោះវត្តអារាមជាង4000វត្តប្រសង់រាប់ម៉ឺនអង្គបាននឹងកំពុងតែគង់នៅសិក្សារៀនសូត្រនៅតាមពុទ្ធអវាទរបស់ប្រពុទ្ធសាសនាបាទព្រះសម្មាសម្ពុទ្ធក្រោមដំបូលសុខសន្តិភាពហើយប្រជាពលរដ្ឋមានសិទ្ធិគោរពជំនឿផ្សេងៗរបស់ខ្លួនហើយសាសនាទាំងអស់មានភាពសុខដុមជាមួយគ្នានិងសាមគ្គីភាពព្រះមិត្តជាទីមេត្រីនៅក្នុងរាជធានីដែរលោកជំទាវក៏បានអញ្ជើញទៅពិនិត្យការដ្ឋានសាងសង់សាលាពុទ្ធិកៈមួយកន្លែងទៀតនៅក្នុងទីអារាមវត្តនិគមវណ្ណរាជធានីភ្នំពេញដែលសាងសង់បានប្រមាណ 85% ដោយអគារពុទ្ធិកៈសិក្សាសាងសង់ឡើងទៅតាមរចនាបថអាណានិគមបារាំងដូចទៅនឹងអគារថ្មីនៃក្រសួងប្រៃសណីនិងទូរគមនាគមន៍គូបញ្ជាក់ថាអគារពុទ្ធិកសិក្សាទាំងពីរខាងលើនេះគឺជាសទ្ធាជ្រះថ្លាផ្ទាល់របស់លោកជំទាវដែលគ្រោងនឹងបញ្ចប់ការសាងសង់និងប្រពៃពិធីសម្ពោធជាផ្លូវការនៅដើមឆ្នាំ2019ខាងមុខដែលអគារទាំងពីរនេះគ្រោងនឹងចំណាយថវិកាលើការសាងសង់ក្នុងទឹកប្រាក់ដល់ទៅចំនួនជាង600,000 ដុល្លារអាមេរិក